ចូលរួមអបអរសាទរលីមួយលៀងក្រុមមកុដ Miss Teen International 2024នៅទីបំផុតកញ្ញាឯកយុវវ័យកម្ពុជាលីមួយលៀងបានក្រុមមកុដនៃកម្មវិធី Miss Teen International 2024ដែលបានយកឈ្នះទៅលើបេក្ខនារីដែលមកពីបណ្ដាប្រទេសចំនួន30នៅជុំវិញពិភពលោកក្នុងវគ្គផ្ដាច់ព្រ័ត្រដែលបានធ្វើឡើងកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2024នៅក្នុងប្រទេសឥណ្ឌាមុននឹងអាចក្រុមមកុដនៅពេលនេះមួយលៀងត្រូវបានមហាជនជាពិសេសម្ដាយអ្នកគាំទ្រជាច្រើនបានដាក់ក្តីសង្ឃឹមច្រើនពីការទទួលបានជ័យជំនះនៅក្នុងកម្មវិធីខាងលើនេះដោយសារពីមួយវគ្គទៅមួយវគ្គយុវតីកម្ពុជារូបនេះធ្វើបានយ៉ាងល្អទាំងសមត្ថភាពនិងរូបសម្រស់ជាពិសេសឈុតតំណាងជាតិយ៉ាងលេចធ្លោគឺឈុតសត្វមយូរ៉ាដែលមានស្លាបតំណាងឲ្យសេរីភាពរបស់ LGBT បញ្ឈប់នៅការរើសអើងភេទនិងបង្ហាញពីសិទ្ធិរបស់ពួកគេដែលជាអ្នកស្រឡាញ់ភេទដូចគ្នាត្រូវមានសិទ្ធិសេរីភាពដូចមនុស្សទូទៅដែរភាពល្អឥតខ្ចោះទាំងនេះហើយដែលធ្វើឲ្យគណៈកម្មការដាក់ពិន្ទុក្នុងការប្រកួតបានសម្រេចឲ្យឈ្មោះលីមួយលៀងក្រុមមកុដ Miss Teen International 2024ដែលអាចយកឈ្នះបេក្ខនារីជាច្រើនរូបមកពីបណ្ដាប្រទេសនានាជុំវិញពិភពលោកក្រោយក្រុមមកុដលីមួយលៀងបានបង្ហោះសារតាមបណ្ដាញសង្គមថាជាទីចុងក្រោយខ្ញុំធ្វើបានហើយសម្រាប់កម្ពុជានឹងបានបន្ថែមថាខ្ញុំបានឈ្នះការប្រកួតប្រជែងផ្នែកយុវវ័យដ៏ធំបំផុតក្នុងពិភពលោកអរគុណអ្នករាល់គ្នាដែលគាំទ្រខ្ញុំខ្ញុំពិតជាមានមោទនភាពនាំមកនៅមកុដយុវវ័យដ៏ធំបំផុតសម្រាប់កម្ពុជាជាការកត់សម្គាល់មុនឡើងយន្តហោះចេញពីកម្ពុជាទៅប្រកួតកម្មវិធី Miss Teen International 2024នៅប្រទេសឥណ្ឌាមួយលៀងបានលើកឡើងតាមបណ្ដាញសង្គមថានាងមានការបដិញ្ញាចិត្តនឹងនាំយកលទ្ធផលល្អជូនជាតិមាតុភូមិនាងបញ្ជាក់ថាក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះមុនចេញទៅប្រកួតនាងបានធ្វើការហ្វឹកហាត់ទ្វេដងតាំងពីវគ្គសំណួរចម្លើយនិងការដើរលើឆាក Event Ground និងឈុតប្រចាំថ្ងៃនាងបានបន្ថែមថាបេក្ខភាពទាំង30ប្រទេសដែលនឹងចូលរួមក្នុងកម្មវិធីនេះគឺសុទ្ធតែមានចំណុចពិសេសរបស់គេរៀងៗខ្លួនហើយនាងក៏បានសិក្សាពីសមត្ថភាពរបស់ពួកគេមួយចំនួនហើយយ៉ាងណាក្នុងនាមរូបនាងតំណាងឲ្យកម្ពុជាចូលរួមប្រកួតក្នុងកម្មវិធីដ៏ធំនេះនាងនឹងពំនាំយកភាពអស្ចារ្យអំពីសិល្បៈវប្បធម៌របស់យើងទៅបង្ហាញជូនអន្តរជាតិនៅក្នុងឱកាសនោះផងដែរគូបញ្ជាក់ថាលីមួយលៀងបេក្ខភាពមកពីប្រទេសកម្ពុជាបានក្រុមមកុដ Miss Teen International 2024ដោយនៅក្នុងនោះចំណាត់ថ្នាក់លេខ1 Runner Up បានទៅលើកញ្ញា Anet Thamario មកពីប្រទេសគុយបាខណៈចំណាត់ថ្នាក់លេខ2 Second Runner Up បានទៅលើកញ្ញា Orina Ribeiro មកពីប្រទេស Namibia